្រុមឈ្មួញរកស៊ីបងខ្សាច់ក្នុងស្ទឹងបវលកំពុងធ្វើឲ្យបាក់ច្រាំងស្ទឹងនិងប៉ះពាល់ដល់ផលដំណាំរបស់ប្រជាពលរដ្ឋក្រុមប្រជាពលរដ្ឋប្រមាណជាង10គ្រួសារបានប្តឹងមេដៃប្តឹងដល់អាជ្ញាធរភូមិឃុំសូមជួយអន្តរាគមន៍ហាមឃាត់សកម្មភាពបងខ្សាច់របស់ក្រុមឈ្មួញតាមដងស្ទឹងបវលព្រោះវាបាននឹងកំពុងធ្វើឲ្យច្រាំងស្ទឹងចាច្រាំងស្ទឹងបាក់ជាបណ្ដាបណ្ដាបង្កឲ្យរលំដើមឈើប៉ះពាល់ដីចម្ការនិងផលដំណាំរបស់ពួកគាត់ជាមួយនឹងការប្តឹងតវ៉ាពីប្រជាពលរដ្ឋអ្នកស្រីឆេងកំលែងដែលជាឈ្មោះរកស៊ីបងខ្សាច់លក់មានទីតាំងក្នុងភូមិតាហែនឃុំតាហែនស្រុកបវលបានបំភ្លឺថ្លាអ្នកស្រីរកស៊ីបងខ្សាច់លក់រយៈពេល15ឆ្នាំមកហើយមិនដែលធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋរហូតដល់មានការប្តឹងផ្ដោគ្នាដូចនេះទេលោកពេលក្រុមឈ្មោះផ្សេងផ្សេងចូលមកដល់ទៅធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋប្តឹងផ្ដោគ្នាដូចនេះពាក់ព័ន្ធទៅនឹងករណីនេះលោកសុននីក្រុមប្រឹក្សាឃុំឃ្លាំងមាសបានឲ្យដឹងការពីរសៀលចុងសប្តាហ៍ថាលោកបានធ្វើការបញ្ឈប់សកម្មភាពបងខ្សាច់ដល់ក្រុមឈ្មួញមួយចំនួនដែលបង្កឲ្យផលប៉ះពាល់ដល់ប្រជាពលរដ្ឋម្ដងរួចមកហើយតែពេលនេះប្រហែលជាលួចធ្វើសកម្មភាពទៀតមកទោះបីជាយ៉ាងណាក្តីប្រជាពលរដ្ឋសូមឲ្យអាជ្ញាធរជួយមើលនិងទប់ស្កាត់ដល់ក្រុមឈ្មួញរកស៊ីបងខ្សាច់បែបអនាធិបតេយ្យទាំងនេះផងព្រោះធ្វើឲ្យបាក់ច្រាំងស្ទឹងនិងដីចម្ការរបស់ពួកគាត់ជាបន្តបន្ទាប់ច្រើនមកហើយបាទនេះគឺជាព័ត៌មានប្រព័ន្ធទំនឹងការលើកឡើងរបស់ប្រជាពលរដ្ឋថាករណីបូមខ្សាច់បាទបូមខ្សាច់ក្នុងស្ទឹងបវលនៅខេត្តបាត់ដំបងគឺកំពុងតែធ្វើឲ្យបាក់ច្រាំងស្ទឹងនិងប៉ះពាល់ដល់ផលដំណាំរបស់ប្រជាពលរដ្ឋអញ្ចឹងទេប្រជាពលរដ្ឋគាត់បានលើកឡើងបែបនេះហើយយ៉ាងណាក៏ដោយអាជ្ញាធរបាទសូមទៅមើលផងតើតើការធ្វើអាជីវកម្មបូមខ្សាច់ទាំងនោះមានអាជ្ញាប័ណ្ណឲ្យត្រឹមត្រូវឬក៏យ៉ាងណាតើមានផលប៉ះពាល់ហើយមានការបាក់ច្រាំងមែនឬក៏យ៉ាងម៉េចហើយយើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះជាបន្តទៀត